ដល់នៅរស់អត់នៅមានជីវិតអត់តនមានជីវិតក្នុងក្នុងឆ្នាំខ្ញុំខ្ញុំឆ្លើយប្រាប់ថាអត់ទៅបានបាត់ខ្លួនហើយក្នុងក្នុងរបស់វាទៅមិនឃើញចូលទៀតមិនដែរមិនដែរហើយខ្ញុំមិនត្រឹមនេះតែយកដាក់ក្នុងក្នុងទីអាប់ដេតឲ្យខ្ញុំដឹងថាឡោដល់អត់ថាទៅនេះទេចូលទៀតនេះបបាឃើញវានៅនោះរអមិនអីទេតែបើបើសិនឃើញតែថាមិនទេស្វាងវាចុះពេលណាយុបងខ្ញុំអស់ខ្លាំងទោះនឹងអាដល់បានឃ្លីបមួយណានេះគេថាដល់នៅខ្ញុំក្រាមរុញឯងទៅគุยមើលអាប្រងទៅចូលបែលមើលអាមីគេលើគេថានៅមិនមែនបន្តែតែគេបាក់កណាទីទៅទៀតគេមើលជាមើលនឹងនេះជាមើលទៅទៀតឆាប់ដូចជាអាមេរីខ្លះនៅគាត់តាំងតោពលមេតាំងតោនេះក៏មិនឃើញពលមេច្បាស់លាស់គាត់គេហៅគេគាត់និយាយពលវេនចាឡាទៅនេះនៅក្នុងកលែង